ចឹងបើសិនជាយើងយល់សពខែអាក្រក់វិធីកែឆុងបញ្ហាភ្លាមរំដោះភ្លាមទីមួយងើបមកដល់ចូលបន្ទប់ទឹកចូលប្រគុណហ្នឹងណាបត់ដៃបត់ជើងបត់ជើងទឹកបត់ជើងធំហ្នឹងណាហើយយើងចុចប្រគុណទៅហើយនិយាយថាស្អីដែលអាក្រក់ហ្នឹងឲ្យវាហូរទៅតាមទឹកហ្នឹងអស់និយាយចឹងណាកញ្ចក់ឡាពំដែរអ្នកគ្រូអត់ដឹងតម្លៃម៉ាទេតែខមមិនមកអ្នកគ្រូមកដោយសារពេលអ្នកគ្រូឲ្យកូនសិស្សទិញទិញឲ្យអ្នកគ្រូណាអ្នកគ្រូទិញម្ដងច្រើនហើយយកទៅសឹកធីដល់ពេលហើយអត់ចាំតម្លៃអត់ឲ្យដឹងតម្លៃទេចាំអ្នកគ្រូសួរអ្នកលក់វិញមួយម៉ានហើយចាំអ្នកគ្រូពាក់ឲ្យទៅថ្លៃដឹកអ្នកគ្រូមកហើយថ្លៃដើមមកបានណាឥឡូវអ្នកគ្រូនៅខ្មែរតាអញ្ចឹងណាអញ្ចឹងទីមួយយើងចុចទឹកចុចប្រគុណណាចុចទឹកអាហ្នឹងមួយមួយទៀតយើងទៅប្រាប់អ្នកពោះធំអ្នកណាគេពោះធំណាយើងទៅប្រាប់ពោះអ្នកពោះធំថាអូយមិញខ្ញុំយល់សពឃើញចេះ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 យល់សពដែរហ្នឹងយល់សពអាក្រក់ចាំទៅប្រាប់អ្នកពោះធំណាបើយល់សពល្អមិនបាច់ទៅប្រាប់អ្នកពោះធំទេយើងយល់សពឃើញអាក្រក់យើងទៅប្រាប់អ្នកពោះធំថាអូខ្ញុំយល់មិញខ្ញុំយល់សពឃើញអាក្រក់អាចេះចេះចេះអញ្ចឹងណាចឹងឲ្យអ្នកពោះធំហ្នឹងប្រាប់យើងវិញថាអូអាហ្នឹងជាសពល្អតាអត់អីទេឲ្យគេប្រាប់យើងវិញអញ្ចឹងណាតែអាហ្នឹងត្រូវនិយាយប្រាប់អ្នកពោះធំហ្នឹងមុនណាអ្នកមានតងន់ណាមិនមែនពោះធំទេណាអ្នកមានផ្ទៃពោះមានតងន់អញ្ចឹងយើងប្រាប់គេមុនថាអីតិចតិចបើខ្ញុំនិយាយប្រាប់អីណាជួយប្រាប់មកវិញថាអូខេល្អល្អតែអញ្ចឹងហ្នឹងឯងហ្នឹងហើយយើងប្រាប់គេចឹងមុនអញ្ចឹងចាំយើងទៅប្រាប់អូនខ្ញុំសពឃើញចេះសពឃើញចោះអីចឹងទៅហើយចឹងអ្នកពោះធំហ្នឹងឆាយអូល្អមិនអីទេល្អណាស់ល្អណាស់អញ្ចឹងហើយហ្នឹងល្អហើយពីរយ៉ាងហ្នឹងអញ្ចឹងមានមួយយ៉ាងទៀតគឺបងប្អូនតនេគឺក៏បងប្អូនចាំបងប្អូនមានពេលងើបមកបងប្អូនយកអំបិលអំបិលខុសហ្នឹងណាថ្ងៃហ្នឹងប្រធានបទនិយាយពីអំបិលអញ្ចឹងយើងយកអំបិលមកបងប្អូនលាយអង្គអង្គមួយអំបិលពីរមុខណាបើអត់មានអង្គដាក់តែអំបិលហ្នឹងទៅអំបិលខុសអំបិលម៉ត់អំបិលអីក៏បានដែរអំបិលទៅទេណាមួយអង្គមិនអំបិលម្ទេសទេណាអត់ទេណាអំបិលទៅទេអំបិលយើងធម្មតាយកមកយើងចាប់ដៃយើងណាយើងចាប់ដៃយើងចាប់ដៃគេចាប់ដៃយើងអ្នកចាប់ណាចាប់ចឹងណាមកក្តាប់មកចាប់មកក្តាប់ក៏បានដែរតែយើងត្រូវយកដៃយើងចាប់ចាប់ពីកន្លងអំបិលអង្គក៏ដូចគ្នាដែរយកដៃយើងចាប់ចាប់ពីពីអង្គមកដាក់ចូលចានមួយដាក់អំបិលដាក់អង្គចូលចានមួយតមកយើងទៅឈរខាងផ្ទះមុខផ្ទះហើយយើងបាច់1 2 3ជីក1 2 3ជីក1 2 3ជីកអញ្ចឹងណាអីដែលអត់ល្អទៅតាមបើតាមកអស់1 2 3ជីកធ្វើចឹងទៅហើយហ៎អញ្ចឹងវិធីកែបញ្ហាអាក្រក់មាន3យ៉ាងនៅក្នុងយសពតែប៉ុណ្្នឹងឯងណាអត់មានអីទៀតបាច់បាក់ទៅហូរណាគេធ្វើអីកាត់គ្រោះលុយទេធ្វើតែខ្លួនឯងទៅតពីហ្នឹងហើយទៅធ្វើបន់ដាក់ទៀនរាប់បាបចឹងណាដាក់ទៀនឲ្យអ្នកសុំទៀនដាក់ទៀនទៅណាទៅណីបាញ់លុយទៅគន្ធបុប្ផាឬទៅណាក៏បានដែរបានអញ្ចឹងបាញ់តាម៉ានហើយម៉ានហយក៏បានម៉ានពាន់ក៏បានដែរណាហ្នឹងអញ្ចឹងយើងបន្តទៅទៀតអឺជូនបណ្ឌកងអរគុណសាធុអឺដល់ពេលដាក់ទៀនភាសាអើដាក់ទៀនភាសាល្អតាអ្នកគ្រូហៅតែដាក់ដែរសិនចឹងអឺខ្ញុំจะសពឃើញមែនយើងស្រឡាញ់ស្លាប់ខ្ញុំសពស្លាប់ល្អអឺខ្ញុំដូចអ្នកគ្រូជឿយល់សពកំពុងចាប់ដើមជឿលើអារម្មណ៍ព្រោះអារម្មណ៍ក៏ឈប់ដែរហ្នឹងជឿតាំងពីតែគ្រូខ្ញុំសពថាពាក់ជៀនដៃច្អល់និងដៃនាងនៅលាវមានប្តីហើយបើអត់តមានបើមានប្តីហើយមានតែងន់ណាបើយើងអ្នកធ្វើការងារអីបានថាយើងមានកម្រងកម្រងថ្មីណាបានន័យថាអញ្ចឹងអ្នកគ្រូខ្លាពំដៃយើងដាក់រួចហើយតែថ្ងៃមួយជាងឡើងទៅលើគាត់ដកចេញដកចេញដាក់ចូលវិញតែមានតែអីតែបើវាជ្រុះបែកកញ្ចក់ខ្លាពំដៃជ្រុះបែកបងប្អូនគេបោះចោលទៅនឹងថ្មីមកធ្វើឧបកិច្ចឡើងវិញតែបើគាត់អ្នកគ្រូឧបកិច្ចហើយណាគាត់អ្នកគ្រូឧបកិច្ចហើយកញ្ចក់ខ្លាពំដៃក៏ស្អីចូលទៅលើកដាក់ទៅបានតែបើយើងចង់ឧបកិច្ចថែមទៀតក៏បានដែរណាមិនអ្នកគ្រូហៅកន្លែងផ្សាយមានកម្មមួយរឿងវគ្គហ៊ានងហេងមុខតាកន្សេះហ៊ានវគ្គងហេងមុខតើអ្នកគ្រូប្រម៉ូសិនមកហ៊ានណាអ្នកគ្រូបរៀន2ថ្ងៃចុះ40% អ្នកគ្រូអត់មានផ្សាយបានផ្សាយពាណិជ្ជកម្មអីទេនេះនេះវគ្គងហេងមុខណាសួរថាអ្នកណាខ្លះត្រូវរៀនវគ្គងហេងមុខវគ្គងហេងមុខបរៀនថ្ងៃ22 23ក៏សិស្សសូត្របងលុយព្រោះដល់ថ្ងៃ18ចាប់ promotion ហ្នឹងណាហើយអឺអ្នកណាខ្លះត្រូវរៀនវគ្គងហេងមុខគ្រប់គ្នាណាគេក៏ត្រូវរៀនហ៊ានទាំងអស់ដើម្បីយើងដឹងថាគេជាណាគេយើងជាណាគេដើម្បីដឹងណាហើយយើងមើលមុខខ្លួនយើងក៏បានមើលមុខណាគេក៏បានព្រោះបងប្អូនចង់មានអាជីពមួយដែលបងលុយតាមដល់រៀនចេះរហូតធ្វើការរហូតចង់ហូរលុយក៏បានបើអត់ទុកឲ្យរៀនឲ្យចេះដឹងមានអីខាតអត់ខាតទេបានអញ្ចឹងគឺអញ្ចឹងអញ្ចឹងវគ្គងហេងមុខហ្នឹងល្អហ៊ានហ៊ានគ្រប់គ្នាណាបើតែយើងមើលមុខស្គាល់ដល់ចិត្តដឹងដល់អនាគតបានហ្នឹងមុខគេអញ្ចឹងណាហ្នឹងវគ្គងហេងមុខវគ្គងហេងមុខហ្នឹងអ្នកគ្រូព្រៀនទាំងអស់មានបាជឺនៅក្នុងហ្នឹងណាវគ្គងហេងមុខហ្នឹងមានបាជឺអញ្ចឹងនៅពេលបងប្អូនរៀនវគ្គងហេងមុខយើងអាចរៀនរងថ្ងៃខែកំណើតដែលយើងបាត់ទៅបានអ្នកគ្រូបន្ថែមបាជឺបាជឺបាជឺមុខមានបាជឺមានមុខមានហៀវរងថ្ងៃខែកណាតាមរយៈហុកហៀងមុខមាត់ជើងដៃជើងយើងហើយមួយទៀតអឺមានព្រានបឈុយឈុយវិធីកែតាមបែបជំនឿនិងតាមបែបទំនើបមួយទៀតបរៀនធ្វើម៉េចសម្រាប់ខ្លួនយើងកែវាសនាយើងតាមមុខឲ្យខ្លួនយើងមានសំណាងល្អហើយកែគេបើយើងធ្វើគ្រូហុងស៊ុយយើងធ្វើពេទ្យធ្វើអ្នកកែសម្ផស្សអ្នកអីហ្នឹងសិតតែការមុខជាងហេងមុខហ្នឹងឯងដើម្បីជួយ customer យើងឬជួយខ្លួនយើងអញ្ចឹងណាអញ្ចឹងនៅមានហើយថ្ងៃនេះយើងនិយាយងហេងមុខបន្តិចណាណែឥឡូវមើលមុខអ្នកគ្រូឥឡូវដូចចាស់នេះហឹមមើលមិនដើម្បីដឹងថាយើងចាស់ទៅសល់ធ្លាប់ច្រើន។